ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបង្ហាញទិដ្ឋភាពដីដែលនៅវិទ្យុជើងភ្នំនៅខាងវិទ្យុជើងភ្នំនៅខុនរៀមបាទទីតាំងស្ថិតនៅខុនរៀមខេត្តសៀមរាបបាទវិទ្យុឃើញភ្នំកូលែនបាទទីស្ថាប័នមិនតែពុកម៉ែបងប្អូនដីនេះគឺមានទំហំ ជាប្រភេទដីប្លង់រឹងពុកម៉ែបងប្អូនដីនេះជាប្រភេទដីប្លង់រឹងបាទអញ្ចឹងខាងក្រោយយើងជួបផ្លូវរត់ដែរ 30 ម៉ែត្រខាងមុខយើងជួបផ្លូវរត់ 50 ម៉ែត្រអញ្ចឹងដីបើយើងមានទំហំ 75គុណនឹង 400 ម៉ែត្របាទជាប្រភេទដីប្លង់រឹងស្របច្បាប់បាទអញ្ចឹងពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចចាប់អារម្មណ៍អាចឆាតចូលពេកយើងខ្ញុំបាននឹងផ្ដល់ព័ត៌មានលម្អិតជូនពុកម៉ែបងប្អូនបាទសូមអរគុណ